សួស្ដីក្រុមជំនាញសួរមកបងប្អូនប្រិយមិត្តដែលជានិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអតរបတ်ព័ត៌មានពី Channel លោកប៉ាញូបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃភ្ញាក់ព្រើតពេលដឹងថាឆ្នាំនេះហ៊ុនច័ន្ទនិរតមានអាយុនិងកម្ពុះត្រឹមតែដល់ម៉ែអង្គដឹងការច្បាស់អំពីរឿងរ៉ាវតាកតោងទៅនឹងកញ្ញាហ៊ុនច័ន្ទនិរតព្រោះកញ្ញាហ៊ុនច័ន្ទនិរតគឺមើលទៅនរណាក៏ដឹងដែរថាគឺពុទ្ធិស្អាតខ្លាំងណាស់ស្អាត តាកញ្ញាហ៊ុនច័ន្ទនីរតមានអាយុប្រហែលហើយក៏ដូចជាមានកម្ពស់ប្រហែលនោះសូមប្រិយមិត្តជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលំអរពី Channel បបោញយូវិធីករណីរុកស្រស់សំដីចាក់ទឹកមិនលេកញ្ញាហ៊ុនច័ន្ទនីរតថ្មីត្បិតតែពេលនេះនាងកាន់តែមានវ័យចាស់បន្តិចហើយតែបើនិយាយពីប្រជាប្រិយភាពនឹងការគ្រប់គ្រងនៅរសាស្ត្រសំទុះបានដូចដើមនោះឪ័យដែលកាន់តែគូអោយ កតសម្គាល់នោះគឺវិធីការណីកញ្ញាហ៊ុនចានីរតជិនចូលមកដល់នៃឱកាសវិធីបនចូលឆ្នាំប្រប្រៃណីខ្មែរកន្លងទៅនេះគឺនាងបានកើនដល់អាយុមួយឆ្នាំទៀតហើយពលហ៊ុនចានីរតមានវ័យ31ឆ្នាំហើយប៉ុន្តែយ៉ាងណាមិញហ៊ុនចានីរតនៅតែទទួលបានការសរសើរថាស្រស់ស្អាតដោយមនុស្សស្រីទើបពេញវ័យក្រមុំ18ឆ្នាំណដដែលជាក់ស្ដែងនៅថ្ងៃទី15ខែមេសាកន្លងទៅនេះ ដែលត្រូវនឹងថ្ងៃទី2នៃថ្ងៃចូលឆ្នាំខ្មែរប្រពៃនេះខ្មែរគេឃើញកញ្ញាហ៊ុនច័ន្ទនីរ័តបានបង្ហោះរូបភាពជាមួយនឹងក្រុមសារដើម្បីជូនពរថ្ងៃគ្រប់កំណត់ខ្លួនឯងដោយនាងបានរៀបរាប់ដូចនេះថា Happy Birthday to me 15មេសា2021ឆ្នាំនេះ31ឆ្នាំហើយទន្ទឹមនឹងគ្នានេះដែរវិធីករណីរបស់ស្ថានីយ៍ទូរទស្សន៍បាយយួនកញ្ញាហ៊ុនច័ន្ទនីរ័ត ក៏បានធ្វើការបួងសួងដល់ទេវតាឆ្នាំថ្មីឲ្យជួយតាមឋានៈបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសជួបតែសេចក្តីសុខនិងសំណាងល្អគ្រប់ក្រុមគ្រួសារនិងជាពិសេសឲ្យចាក់ផុតទុកពីជំងឺ Covid ឱកាសសុខាភិបាលនេះផងដែរគូបញ្ជាក់ផងដែរថាក្នុងឱកាសទទួលពានរំលំជាវិធីករណីមានប្រជាប្រិយភាពខ្លាំងប្រចាំឆ្នាំនេះពេលកន្លងទៅនេះកញ្ញាហ៊ុនច័ន្ទនិរត នឹងត្រូវបានគេបញ្ជាក់ផងដែរថានាងមានកម្ពស់1.60ចាកើតនៅថ្ងៃទី15ខែមេសាឆ្នាំ1990នៅរាជធានីភ្នំពេញចានេះគឺជារឿងរ៉ាវរបស់កញ្ញាហ៊ុនច័ន្ទនីរ័តដែលបានបញ្ជាក់ច្បាស់ច្បាស់ថាហ៊ុនច័ន្ទនីរ័តក្នុងឆ្នាំ2021នេះមានអាយុ31ឆ្នាំហើយតែងាររបស់មឺសម្រាប់របស់កញ្ញាវិញគឺពិតជាស្រស់ស្អាតគ្មែងជាងវ័យដោយគ្មែងស្រីអាយុតើបតែ18ឆ្នាំអញ្ចឹង ពីឯកកំពស់ដ៏ស័កសំរបស់កញ្ញាហិនច័ន្ទនិរតវិញគឺកញ្ញាហិនច័ន្ទនិរតមានកំពស់1.60គឺពុតជាស័កសំជាមួយនឹងរូបរាងដ៏ស្រស់ស្អាតរបស់កញ្ញាហិនច័ន្ទនិរតខាងណាតែសោមបញ្ជាក់ផងដែរថាវិធីកោវិធីការនេះរូបនេះទទួលបានរជាប្រញាភិភាពកាន់តែខ្លាំងនឹងគាំទ្រកាន់តែខ្លាំងពីសំណាក់មហាជនធ្វើឲ្យមួយរយៈពេលចុងក្រោយនេះនិរតជួបជាមួយនឹងរឿងរាវរកម្មរកុសរវាងគ្រួសារមានការលេចឮពាកមិនល្អ ពឺអនិរដ្ឋមានការសាវ mong ចិត្តផងដែរប៉ុន្តែដោយសារតែនេះនៃការតស៊ូក្នុងឆាកជីវិតក៏ដូចជាដោយសារតែការតស៊ូព្យាយាមនិងការគ្រប់គ្រងពី fan fan របស់ខ្លួននិរដ្ឋនៅស្ងៀមប្រងើយមិនតបតអើពឺអ வை ទាំងអឡំបីបញ្ចប់រឿងដោយស្ងាត់ស្ងាត់ផងដែរចាដូច្នេះអត្តបតព័ត៌មានតេតតងទៅនឹងរឿងរ៉ាវរបស់កញ្ញាហ៊ុនច័ន្ទនិរដ្ឋគឺមានតែប៉ុណ្ណឹងដល់មិនទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ subscribe និង like សូមអរគុណនិងសូមគោរព